ដាក់ CV យូរហើយប៉ុន្តែអត់មានអ្នកគេហៅសម្ភាសសោះមកដឹងពីមូលហេតុ3ដែលអត់មានអ្នកណាហៅបងប្អូនសម្ភាសទី1តាក់ទងជាមួយនឹងការធ្វើ CV របស់យើងយើងត្រូវមើលឡើងវិញតើ CV ជំនាន់ដើមជំនាន់ដែលយើងចាស់ចាស់ធ្លាប់ហៅថាជំនាន់ Eclair ណាចាមានន័យថា CV ធ្វើតែម្ដងតាំងពីដើមមកគឺអត់មាន update អីទាំងអស់ដល់ពេលយើង call ទៅសួរគឺខាង HR គេ call ទៅសួរបានប្រាប់ថាបងឥឡូវខ្ញុំកំពុងធ្វើការនៅនេះនៅនេះ CV ខ្ញុំ CV ចាស់ទេអញ្ចឹងបងប្អូនត្រូវមើល CV ឡើងវិញដែរថាតើ CV យើងនឹង up to date អត់ធ្វើបច្ចុប្បន្នភាពបានត្រឹមត្រូវតាមដែលយើងធ្វើអត់មួយទៀតទម្រង់ CV ចាដូចគ្នាទម្រង់ CV ទៅសេអត់ច្បាស់លាស់ទេអត់មានថ្ងៃខែអត់មានឆ្នាំណាយើងធ្វើនៅណានៅណាចាអញ្ចឹងអាចថាបើសិនជាច្បាស់លាស់តែម្ដងគឺពីឆ្នាំណាដល់ឆ្នាំណាជា position អីធ្វើការនៅក្រុមហ៊ុនណាអាហ្នឹងបាន completely good CV ហើយនៅក្នុងហ្នឹងយើងចែក section ជា3ក្នុង CV ហ្នឹងទី1គឺ information personal information របស់យើងមានឈ្មោះថ្ងៃខែឆ្នាំកំណើតទីតាំងអាសយដ្ឋានតតំណតំណងលេខទូរស័ព្ទអីហ្នឹង email អីហ្នឹងចាហ្នឹងគេហៅថា personal information ទី2តកតងមួយ education background អញ្ចឹងពីឆ្នាំណាដល់ឆ្នាំណាអឺយើងធ្វើយើងរៀននៅណាចប់អឺ university អីគេសាកលវិទ្យាល័យអីគេមុខវិជ្ជាអីគេអញ្ចឹងទៅចាទី3ចុងក្រោយគឺ work experience ហ្នឹង working experience ហ្នឹងដូចគ្នាដែរឲ្យច្បាស់ថ្ងៃខែ position អីក្រុមហ៊ុនអីអញ្ចឹងទៅអញ្ចឹងឲ្យច្បាស់ clear clean ហើយអឺខ្លីចាខ្លឹមច្បាស់ខ្លីហើយខ្លឹមអញ្ចឹងអាហ្នឹងគឺជា CV ដែលស្អាតបំផុតអញ្ចឹងបងប្អូនអាចចូលទៅធ្វើ CV ថ្មីបាននៅក្នុង website មួយដែលយើងហៅថា resume trick ហ្នឹងខ្ញុំដាក់ឈ្មោះនៅខាងលើនេះចឹងបងប្អូនអាចចូលទៅមើលទម្រង់ CV គំរូស្អាតស្អាតមែនតើចឹងយើងអាច up to date update CV របស់យើងទៅតាមទម្រង់ទម្រង់ CV មួយទាំងអស់ហ្នឹងទី2គឺក្រៅពីយើងមើល CV យើងហើយយើងអាចមើលទៅលើការងារដែលគេផុសរើសហ្នឹងអញ្ចឹងការងារមួយចំនួនគឺ HR គេគ្រាន់តែផុសរើសដើម្បីគេហៅជាភាសាអង់គ្លេសថា build pool ណាចាបើថារើសទុកអឺជា data របស់គេទេអញ្ចឹងនៅពេលដែលគេត្រូវការពីព្រោះអីមុខតំណែងហ្នឹងគឺគេត្រូវការជាញឹកញាប់ឧទាហរណ៍មុខតំណែងខាង sale ខាងតកងឡានខាងការងារដែលយើងហៅថាធ្វើការនៅខាង level ខាងក្រោមណាចាជាកម្លាំងពលកម្មច្រើនហ្នឹងគឺគេរើស frequently រើសរើសជារឿយរឿយមានថាការឈប់ការអឺផ្លាស់ប្ដូរការងាររបស់ពួកគាត់ហ្នឹងគឺញឹកញាប់អញ្ចឹងការងារទាំងអស់ហ្នឹងគឺខាង HR ឬក៏ខាងតកែក្រុមហ៊ុនគេរើសរើសទុកដើម្បីនៅពេលដែលមានបុគ្គលិកគេឈប់ភ្លាមគេមានអ្នកស្មោសម្ភាសភ្លាមដើម្បី replace ដើម្បីធ្វើការជំនួសអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវមើលឲ្យច្បាស់ដែរថា position មុខតំណែងមួយហ្នឹងគឺជាមុខតំណែងដែលគេរើសជារឿយៗឬក៏អត់អញ្ចឹងបើសិនជាមុខតំណែងគេរើសជារឿយៗយើងអាចថាគុំរំពឹងថាដាក់ភ្លាមគេហៅជួបភ្លាមអញ្ចឹងអាចថាគេទុកសិនអាចពី3ខែក្រោយបានគេហៅឬក៏អឺដាក់ភ្លាមអាចនឹងហៅភ្លាមក៏មានដែរពីព្រោះអាចថាគេកំពុងតែត្រូវការបើគេអត់ត្រូវការពី3ខែក្រោយបានគេហៅអីចឹងទៅចឹងទី3ពាក់ព័ន្ធជាមួយនឹងមុខតំណែងដែលអឺទីផ្សារហ្នឹងគឺធំទូលាយមានន័យថានៅពេលដែលគេរើសភ្លាមផុសរើសភ្លាមមានអ្នកដាក់ CV ច្រើនមែនតើអញ្ចឹងមុខតំណែងនេះដូចគ្នាបើសិនជាបងប្អូនដាក់ទៅប៉ះចំមុខតំណែងទាំងអស់ហ្នឹងអាចថាគេមាន CV ច្រើនហើយអញ្ចឹងបងប្អូន apply ក្រោយគេដាក់ក្រោយគេគឺយើងនៅក្រោយគេហើយគេ short list ហើយហើយហើយអស់ហើយអញ្ចឹងទៅលើមុខតំណែងមួយចំនួនហ្នឹងមានន័យថាគ្រាន់តែខាងផ្នែក HR ឬក៏ផ្នែកខាងតកែហាងអីផ្សេងៗដែលគាត់ផុសរើសហ្នឹងគ្រាន់តែផុសភ្លាមបាន CV ច្រើនភ្លាមហើយអញ្ចឹងអស់ឱកាសសម្រាប់យើងមកសម្ភាសហើយសម្រាប់គេ call ទៅហើយអញ្ចឹងត្រឡប់មកវិញមាន3ចំណុចធំធំនេះដែលបងប្អូនគួរតែមើលឡើងវិញដើម្បីឆ្លើយតបទៅនឹងសំណួរដែលថាខ្ញុំដាក់ CV យូរហើយអត់ដែលមានណាគេហៅសម្ភាសទេមិនដឹងថាគេរើសហ្នឹងមែនតែនឬក៏អត់OK អញ្ចឹងសំណួរមួយហ្នឹងឆ្លើយទៅនឹងអឺ3ចំណុច3ចំណុចទាំងអស់ហ្នឹងឆ្លើយទៅនឹងសំណួរខាងលើហ្នឹងអញ្ចឹងបងប្អូនអាចមើលឡើងវិញថាតើអឺ1 2 3ហ្នឹងយើងបានមើលទាំងអស់ហ្នឹងហើយនៅវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបងប្អូនដែលអត់ទាន់បាន Subscribe សូមជួយចូលទៅ Subscribe Channel Job Empire KH ដើម្បីទទួលបានវីដេអូជាការចែករំលែកនិងដំណឹងការងារជារៀងរាល់ថ្ងៃអរគុណ។